ជំរាបសួរទស្សនិកជននាយទីមេត្រីថ្ងៃនេះខ្ញុំជូននៅវីដេអូមួយដែលពោលជាមួយរបស់ជាតិអសតខ្មែរយើងដែលមានជាតិវិញខ្លាំងគឺដើមប្រវត្តិដែលមានឈ្មោះជាភាសាឡាតាំងថាព្រុយសេអាសវណ្ណិកាស្ថិតនៅក្នុងក្រុមភាសាស៊ីមរុបាសេរុក្ខជាតិមួយនេះត្រូវបានចាត់ចូលជារុក្ខជាតិអសតសារព័ន្ធរបស់អង្គការសុខភាពពិភពលោកឆ្នាំ1999ហើយត្រូវបានប្រើប្រាស់យ៉ាងច្រើននៅក្នុងអសតបុរាណនៅទ្វីបអាស៊ីបាទការប្រើប្រាស់វានោះគឺយើងអាចប្រើប្រាស់ដើមរបស់ដើមប្រវត្តិមនុស្សដើម្បីព្យាបាលជំងឺរីកមូលសាមីតក្នុងខ្លួនចាស់ដែលប្រសិទ្ធភាពនៃការប្រើប្រាស់នេះគឺត្រូវបានបញ្ជាក់ដោយការសិក្សាពីនេះក្រៅពីនោះការប្រើប្រាស់ជាលក្ខណៈប្រពៃណីផ្សេងទៀតមានដូចជាការទម្លាក់សត្វល្អិតនិងការរីករបស់ក្រពេញអណ្ដាតចំពោះបរិមាណប្រើប្រាស់គឺយើងអាចប្រើចន្លោះពី3ពី4ទៅ16ក្រាមសម្រាប់ព្យាបាលជំងឺគ្រុនចាញ់ដែលការប្រើប្រាស់នេះគឺមានរយៈពេលពី4ទៅ7ថ្ងៃដាំទឹកផឹកក៏បានប្រើជាម្សៅរបស់ដើមរុក្ខជាតិក៏បានសម្រាប់ការព្យាបាលជំងឺគ្រុនចាញ់វិញគឺយើងប្រើប្រាស់ពីចន្លោះពី3ទៅ6ក្រាមដោយការដាំទឹកផឹកមួយថ្ងៃ3ដងរយៈពេលនៃការព្យាបាលគឺពី4ទៅ5ថ្ងៃបាទខ្ញុំសូមជម្រាបលា